ផ្ញើជូនពួកមីធ្វើកាជះគេនៅស្រុកក្រៅពួកមីមិនដែលស្គាល់មានយើងនិយាយទៅនៅខ្មែរនេះឲ្យយកលុយ4000 4000លុយខ្មែរទៅទិញហូបក៏ហូបបានដែរណា អានពេលបង អឺវាអញ្ចឹងណាហើយអញ្ចឹងពួកមីសំផឹងអស់នេះវាយកវាយកវាយកស្រុកស្រុកគេមកប្រៀបធៀបនឹងស្រុកខ្មែរឥឡូវសួរថាជីវិតវានេះមានក្តីសុខអត់ហូរខ្លួនឯងឃើញអត់ បាទ បងទៅសើត្រង់មួយអ្នកដែលទៅនោះអាចសម្រេចក្តីសម័យបានមែនមានន័យថាម៉េចអាចទិញផ្ទះបាន បាទ ទិញឡានបានប៉ុន្តែសួរថាមានក្តីសុខអត់អត់មានទេជីវិតគឺយកទៅលក់សុទ្ធបណ្ដោយខានចេញវីដេអូ deal យូរហើយថ្ងៃសុំចេញវីដេអូ deal មួយផ្ញើជូនពួកមីធ្វើកាជះគេនៅស្រុកក្រៅពួកមីមិនដែលស្គាល់មានយើងនិយាយចេះទៅភាគច្រើនវាយកស្រុកខ្មែរយើងទៅប្រៀបធៀបមួយស្រុកគេវាថាស្រុកអាមេរិកគេអញ្ចេះគេអញ្ចោះប្រាក់ខែគេបានរាប់ពាន់ស្រុកខ្មែរយើងអញ្ចេះស្រុកខ្មែរយើងអញ្ចោះចង់និយាយថាអញ្ចេះនៅខ្មែរឲ្យតែមានសមត្ថភាព រឿងលុយអត់ចេះខ្វះដែលយើងរកចូលបានទេមិនបាច់ថារកស៊ីបិទឡានដូចខ្ញុំទេសូម្បីតែអ្នកធ្វើស្រែចការក៏ដោយក៏មានក្តីសុខដែរប៉ុន្តែពួកមីធ្វើកាជះគេអស់ហ្នឹងភាគច្រើនវាយកលើកមកវាប្រៀបធៀបវាប្រៀបធៀបស្រុកខ្មែរបងវានិយាយថានៅស្រុកខ្មែរការរស់នៅបែបនេះនៅស្រុកអាមេរិកការរស់នៅបែបនេះមួយម៉ាត់ណាក៏វាប្រៀបធៀបដែរសួរថាគោលបំណងវាវាចង់និយាយចេញមកចង់និយាយចេញជាគេតែគិតមើល បាទ វាចង់បំផុសបំផុលមនុស្សមែនឬមកក៏បែបណា បាទ ឥឡូវបងឲ្យចេះវិញបងហ៊ានកុងត្រាឲ្យនៅអាមេរិកមួយខែ3000ទៅចុះ4000ទៅចុះ បាទ ផ្ទះជួលមួយខែប៉ុន្មានហើយ ហ្នឹងហើយបង មួយខែចូល1000ជាងហើយត្រូវអត់ បាទ អឺហើយឡានត្រូវឡានទៅធ្វើដំណើរពេលទៅដំបូងបងឲ្យទៅ2ឆ្នាំ3ឆ្នាំមកឲ្យសល់លុយ10000ដុល្លារ20000ដុល្លារបងឃើញអូឃើញសល់អត់អត់សល់ទេការចាយវាគឺខុសគ្នាចខែដាច់ដាច់បំផុតហើយវាប្រៀបធៀបទៅថាស្រុកគេអញ្ចេះស្រុកគេអញ្ចោះបញ្ជាក់មួយស្រុកខ្មែរមានសង្គ្រាមទុំងើបចេញពីសង្គ្រាម20ឆ្នាំហើយទេប៉ុន្តែស្រុកខ្មែរយើងឃើញស្រុកខ្មែរយើងរីកចម្រើនអត់រីកចម្រើនបានប៉ុណ្ណាហើយសួរថាយកជីវិតខ្លួនឯងទៅលក់ទៅលក់សោះហ្នឹងហើយសួរថាហើយនិយាយមកអួតមកប្រៀបធៀបមួយស្រុកខ្មែរ បងមានអារម្មណ៍ថាច្រាញ់មែនទេលក់មានន័យថាម៉េចពេលខ្លះងើបចេញពីធ្វើការម៉ោង6ព្រឹកម៉ោង6យប់ចូលចូលផ្ទះអត់មានពេលសម្រាកទេមួយឆ្នាំមកពេលដើរលេងឲ្យបងឲ្យបាន10ដងមកបានអត់ ហ្នឹងហើយបង ចាញ់នឹងអ្នកធ្វើការមួយខែ300នៅខ្មែរផង បាទមាន សៅ ពេលឈប់ រ៍អាទិត្យគេមានពេលលំហែយប់ឡើងក៏គេមានពេលសម្រាកខ្លួនឯងគេអាចដើរមើលទីក្រុងបានសួរថាពួកពួកមានសំផឹងអស់ហ្នឹងសួរថាវានៅស្រុកហ្នឹងវាអាចធ្វើបានដូចយើងអត់អត់អាចអត់អាចទេ បាទ ហើយបងនិយាយចូលចិត្តនិយាយតែការពិតអញ្ចឹងហើយអញ្ចឹងគេថាការប្រៀបធៀបកុំយកភាសាប្រៀបធៀបឲ្យសោះហើយស្រុកខ្មែរយើងបន្ទប់ជួលប្រហែល50រៀលហ្នឹងហើយផ្ទះទៅអាមេរិកមកជួលមួយខែប្រហែល ពាន់ អើ1000ជាងហើយសួរថាវាបូកតម្លៃចេញមកនិយាយចេញមកភ្លើសុទ្ធហ្មងពុំភ្លើអស់នេះហ្នឹងហើយមួយទៀតបងនិយាយទៅមានតែអ្នកធ្វើកញ្ចក់ធ្វើអីទេវាថាវារស់នៅស្រុកហ្នឹងវាស្រួលដោយសារតែមូលហេតុអីការចូលធ្វើការម៉ោង10ម៉ោង10បានចេញមកវិញម៉ោង9ម៉ោងម៉ោង8ម៉ោង7អីចឹងទៅបើថាខុសពីហ្នឹងអ្នកដែលធ្វើការដណាត់ដអីគឺថារកពេលដេកមិនបានអ្នកលក់ដូរអីរកតែពេលដេកមិនបានចូលធ្វើការលើសម៉ោងបន្តិចគេដៀដូចឆ្កែចឹងគេអាចនឹងបញ្ឈប់ចោលទៀតនៅស្រុកខ្មែរយើងចូលធ្វើការលើស10 20នាទី1ម៉ោងសួរថាវិណាយថាឲ្យអត់អត់មានទេអត់ខ្វះការងារធ្វើប៉ុន្តែសួរថាអាចមានបងទៅសើត្រង់មួយអ្នកដែលទៅនោះអាចសម្រេចក្តីសម័យបានមែនមានន័យថាម៉េចអាចទិញផ្ទះបាន បាទ ទិញឡានបានប៉ុន្តែសួរថាមានក្តីសុខអត់អត់មានទេជីវិតគឺយកទៅលក់សុទ្ធបណ្ដោយលក់មានន័យថាម៉េចរយៈពេលដែល20ឆ្នាំ30ឆ្នាំហ្នឹងគឺអត់រកក្តីសុខខ្លួនឯងអត់ឃើញទេវាបែបហ្នឹងអញ្ចឹងណាអញ្ចឹងកុំយកស្រុកខ្មែរទៅប្រៀបធៀបប្រៀបធៀបអត់ត្រូវទេនិយាយរឿងការចេញវីដេអូនេះបងខាននិយាយការយូរវីដេអូនិយាយតាមត្រង់ទៅហើយដល់ឃើញពួកហ្នឹងវានិយាយចេញមកវាគួរឲ្យគួរឲ្យគួរឲ្យខ្ពើមបណ្ដោយណាយកស្រុកខ្មែរប្រៀបធៀបឥឡូវមិនបាច់ថារកស៊ីបិទឡានដូចបងទេហើយគេនិយាយថាដោយសារតែបងមានដើមទុនពីម៉ែឪមកអត់មានពីណាគេជួយបង100ទេបងប្រឹងប្រែងខ្លួនឯងទេឲ្យតែយើងមានសមត្ថភាព បាទ ដីសុកហើយអាហ្នឹងសម្រាប់អាហ្នឹងចំណុចទី1ចំណុចទី2ចេញចូលចេញចូលឃើញគឺគឺបែបហ្នឹងណាវាអញ្ចឹងណាហើយអញ្ចឹងកុំយកស្រុកខ្មែរទៅប្រៀបធៀបស្រុកខ្មែរយើងងើបទុំងើបចេញពីសង្គ្រាម20ឆ្នាំផងតែយើងអាចអភិវឌ្ឍខ្លួនឯងយើងបានប៉ុណ្ណឹងហើយសួរថាស្រុកអាមេរិកមិនបងធំលេខ1នៅលើពិភពលោកហើយណា បាទ ប្រៀបធៀបជាមួយចិនហើយណា ហ្នឹងហើយបង ហើយសួរថាយកយើងទៅប្រៀបធៀបប្រៀបធៀបធ្វើម៉េចអញ្ចឹងអឺបងមើលវីដេអូនឹងវាច្រើនមកហើយបើបងប្អូនមិនជឿខ្ញុំទេបងប្អូនទៅចូលមើលពួកមីធ្វើវីដេអូនៅអាមេរិកទៅពួកមីនេះវាគ្មានសមត្ថភាពអីទេអាងតែបានការប្តីការអីហើយបន្ទាប់មកតោងគេលក្ខណៈថាប្តីនឹងមុខចាស់មិនអាក្រក់មិនក៏ទៅឲ្យតែបានដែរឲ្យតែបាន បាទ អើ គេឈ្មោះស្រុកគេ អើអ៊ូសុគេប៉ុន្តែបងប្អូនយើងខ្លះគាត់ទៅអាមេរិកមួយចំនួនគាត់ទៅគាត់រកស៊ីសៀនស្ងាត់គាត់អត់ដែរអួតពីស្រុកគេទេគាត់មានអារម្មណ៍ថាគាត់មានក្តីសុខគាត់ទៅអានឹងជីវិតបែបហ្នឹងគឺមានក្តីសុខហើយពួកមានមិនដែលមានខ្លះទៅទៅវានិយាយចេញមកគឺភ្លាវហ្មងភ្លើសិនហ្មង អញ្ចឹងវីដេអូវីដេអូមួយនេះបងផ្ញើទៅពួកមីមិនដែលមានពួកមីមិនដែលស្គាល់ស្គាល់លុយចេះទៅតែ បាទ អើអញ្ចឹងបងប្អូនខ្មែរយើងបងប្អូនយើងដែលនៅខ្មែរជួយពិចារណាទាំងអស់គ្នាតើសម្ដីខ្ញុំនិយាយនេះត្រូវមើលខុសនៅខ្មែរយើងបងបាញ់និយាយថាមួយខែ3000ទេប្រាក់ខែធំតែ500ពួកជីវិតពួកមីអស់ហ្នឹងមិនស្មើពួកយើងហ៎ហេ ហ្នឹងយើង ពួក ដើរលេង វាផឹក បាន អឺយើងមានពេលដើរលេង500យើងចាយគ្រប់គ្រាន់ ដើរភ័យខ្លាចទៀត អឺហើយសួរថាជីវិតវាវារស់បានយូរអត់យើងមើលឃើញអត់ថាថ្ងៃស្អែកយើងរស់ហ៎យើងមើលអត់ឃើញទេអញ្ចឹងហើយកុំយកស្រុកខ្មែរទៅប្រៀបធៀបហើយបើយកបើស្រុកគេប្រៀបធៀបស្រុកខ្មែរគឺប្រៀបធៀបអត់ដូចទេស្រុកគេអត់មានសង្គ្រាមទេស្រុកយើងមានសង្គ្រាមទៅងើបជិះពីសង្គ្រាមទេប៉ុន្តែយើងអភិវឌ្ឍខ្លួនឯងយើងបានប៉ុណ្ណឹងហើយមូលហេតុដែលខ្ញុំចង់សួរថាយកភាគច្រើននិយាយចេញមកស្រុកខ្មែរអឹងស្រុកខ្មែរអញ្ចេះស្រុកគេអញ្ចេះស្រុកខ្មែរអញ្ចេះស្រុកគេអញ្ចេះនិយាយចេញមកមានន័យថាម៉េចអូសទាញមនុស្សទៅអូសទាញមនុស្សទៅសួរថាគ្នាមានទីពឹងអត់ទីចំហអត់ឥឡូវឧទាហរណ៍ថាបើយើងទៅអត់មានទីពឹងទីចំហអញ្ចឹងណា បាទបង យើងទៅមានការងារធ្វើទី1ផ្ទះជួលយើងមានមានលុយណាជួលផ្ទះ បាទ ឥឡូវមានលុយជួលផ្ទះទេចុះមានលុយណាទិញឡានសម្រាប់ជិះទៅធ្វើការអត់មានជិះផាសអាតជិះម៉ូតូដូចស្រុកខ្មែរយើងបានទេណាអត់ទេត្រូវការឡានដើម្បីធ្វើដំណើរ បាទ អីទៀតហើយសួរថាប្រាក់ខែបើកមកសួរសល់អត់ម្ហូបអាហារយកលុយ5000ខ្មែរទៅទិញម្ហូបហូបបានអត់នៅខ្មែរនេះយកលុយ4000 4000លុយខ្មែរទៅទិញហូបក៏ហូបបានដែរណា អានពេលបង អឺវាអញ្ចឹងណាហើយចឹងពួកមីសំផឹងអស់នេះវាយកវាយកវាយកស្រុកស្រុកគេមកប្រៀបធៀបនឹងស្រុកខ្មែរឥឡូវសួរថាជីវិតវានេះមានក្តីសុខអត់ហូរខ្លួនឯងឃើញអត់ បាទ អានេះបងនិយាយអាក្រក់សັບទៅចុះដោយសារតែបងនិយាយអាក្រក់សັບដោយសារបងច្រាញ់នឹងសម្ដីវាពេក